ក្រុមអ្នកសង្កេតការលើកឡើងថាការប្រមូលផ្តុំជួបជុំនៃប្រជាពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីទាមទារឲ្យរាជរដ្ឋាភិបាលកម្ពុជាអនុវត្តតាមស្មារតីនៃរដ្ឋធម្មនុញ្ញនិងខ្លឹមសារដើមនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺជារឿងត្រឹមត្រូវព្រោះប្រទេសកម្ពុជាគឺជាប្រទេសដែលអះអាងថាប្រកັນយករបបប្រជាធិបតេយ្យសេរីពហុបក អ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នត់គំនិតនឹងការស្រាវជ្រាវលោកសេជសុជាតិប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការเตรียมទីឲ្យដោះលែងប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាអនុប្រធានគណៈបក្សភ្លើងទៀនលោកថាក់សេថាសកម្មជនសិទ្ធិមនុស្សកញ្ញាសេងធីរីនិងមេដឹកនាំសហជីពកញ្ញាឈឹមស៊ីថោជាដើមមិនមែនជារឿងខុសច្បាប់នោះទេព្រោះក្នុងសង្គមប្រជាធិបតេយ្យប្រជាពលរដ្ឋមានសិទ្ធិសេរីភាពពេញលេញក្នុងការបញ្ចេញមតិ ស្របតាមរដ្ឋធម្មនុញ្ញប្រសិនបាពួកគេរកឃើញនៅអំពើអយុត្តិធម៌ណាមួយដែលបានកើតឡើងនោះលោកសិស្សជិត្របញ្ជាក់ថារាជចរដ្ឋាភិបាលកម្ពុជាមានលទ្ធភាពគ្រប់គ្រាន់ដើម្បីបញ្ចប់ការតវ៉ានេះដោយគ្រាន់តែបើកលំហសេរីភាពបញ្ចេញមតិដោះលែងអ្នកទោសមនសិការឲ្យមានសេរីភាពពេញលេញឡើងវិញនិងធានានៅការបោះឆ្នោតមួយដែលប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌និងមានការចូលរួមពីគណៈបកនយោបាយនានា ដើម្បីធានានូវសិទ្ធិបញ្ចេញមតិរបស់ប្រជាពលរដ្ឋក្នុងការជ្រើសរើសគណៈបកនយោបាយនិងដើម្បីដងរំដែលពួកគេស្រឡាញ់ពេញចិត្តដោយគ្មានការរឹតត្បិតជាដើមកាលពីថ្ងៃទី16ខែកក្កដាឆ្នាំ2023ពលរដ្ឋខ្មែររស់នៅប្រទេសអូស្ត្រាលីរាប់សិបនាក់បានប្រមូលផ្តុំជួបជុំគ្នាតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលឯកបៈដឹកនាំដោយលោកហ៊ុនសែននៅមុនការបោះឆ្នោតចុងខែកក្កដានេះជាច្ប란ចំនុចដោយទាមទារឲ្យដោះលែងអ្នកទោសមនសិការដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ ដោយជាប្រធានគណៈបសុន្រ្ទស្សាជាតិលោកកឹមសុខាអនុប្រធានគណៈបភ្លើងទៀនលោកថៃសេថាសកមជនសិទ្ធិមនុស្សកញ្ញាសេធារីនិងមានដំណំសហជីពកញ្ញាឈឹមស៊ីធរជាដើមក្នុងការជួបជុំប្រមូលផ្ដុំតវ៉ានេះប្រជាបរតខ្មែរដែលរស់នៅប្រទេសអូស្ត្រាលីទាំងនោះក៏តវ៉ាប្រឆាំងនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2023នាចុងខែកក្កដានេះដែរដោយពួកគេចោទថាជាការបោះឆ្នោតខ្លែងខ្លាយនិងបង្ក្រប់កិច្ចតាមការចងបានរបស់លោកហ៊ុនសែនតែប៉ុណ្ណោះ ព្រោះគណៈបកសង្គ្រោះជាតិត្រូវបានបំបិតមិនអោយចូលរួមគណៈគណៈបកភ្លើងទៀនដែលមានប្រជាពលរដ្ឋគ្រប់គ្រងជាង1.6 400ក៏ត្រូវរាំងគប់មិនអោយចូលរួមក្នុងការបោះឆ្នោតនេះដែរគណៈគណៈបកដែលចូលរួមផ្សេងផ្សេងក្រ োন តែជាគណៈបកតូចតាចដែលគ្មានកម្លាំងប្រគួតនិងគណៈបកប្រជាជនកម្ពុជាតែប៉ុណ្ណោះទាក់ទិននឹងការតវ៉ាប្រឆាំងនឹងការបោះឆ្នោតនៅប្រទេសកម្ពុជានៅអាណត្តិទី7នេះ ការបញ្ចុះខែមិថុនាឆ្នាំ2023ក្រុងប្រឹក្សា23ដុល្លារ1991ដែលមានមូលដ្ឋាននៅប្រទេសបារាំងបានប្រកាសបដិសេធមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនៅប្រទេសកម្ពុជានាថ្ងៃទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះជាដៃខាតប្រពន្ធដដែលក៏បានអភិវនិយោគឲ្យអង្គការសហប្រជាជាតិនិងសហប្រធានសន្តិសុខអន្តរជាតិក្រុងប៉ារីថ្ងៃ23ដុល្លារ1991 ស្នើជាតិវិធានការដ៏សមរម្យជាបន្តបំផត់ដើម្បីជំរុញឲ្យមានការអនុវត្តឲ្យបានត្រឹមត្រូវតាមស្មារតីនៃកិច្ចប្រឹងប្រែងសន្តិភាពទីក្រុងប៉ារី1991ឡើងវិញផងដែរជាមួយការរៀបចំដំណើរការនៃការបោះឆ្នោតនេះតែក្តីនឹងបញ្ហានេះកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2023បណ្ដាញសហគមន៍ខ្មែរនៅក្រៅប្រទេសក៏បានធ្វើយុទ្ធនាការស្វែងរកហត្ថលេខាអ្នកគាំទ្រតាមប្រព័ន្ធអនឡាញលឺញ៉ាត់របស់ពួកគេ ដើម្បីเตรียมទីឲ្យផ្អាក់ការបោះឆ្នោតជាតិនៅប្រទេសកម្ពុជាឆ្នាំ2023នេះដែរក្នុងនោះពួកគេក៏អំពាវនាវឲ្យពលរដ្ឋខ្មែរម្ចាស់ឆ្នោតទាំងអស់ធ្វើបេក្ខិកាមិនចូលរួមបោះឆ្នោតនៅចុងខែកក្កដាខាងមុខនេះថែមទៀតនៅសល់ត្រឹមតែ5ថ្ងៃទៀតប៉ុណ្ណោះដំណើរការនៃការបោះឆ្នោតជាតិអាណត្តិទី7នឹងមកដល់ហើយដែលនឹងធ្វើឡើងនៅថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនេះប៉ុន្តែការបោះឆ្នោតនេះមិនមានការចូលរួមសង្កេតការណ៍ពីសហគមន៍អន្តរជាតិទេ ដោយសារតែពួកគេຈັດទុកថាការបោះឆ្នោតនេះມັນប្រកបដោយសេរីត្រឹមត្រូវនិងយុត្តិធម៌